បាទសួស្តីអ្នកទាំងអស់គ្នានេះគឺជាការសាកល្បងសមដៃនៃទូកងគង្គាពិសីសែនជ័យជាមួយនឹងចម្ប៉ាពិសីសែនជ័យហើយប៉ះជាមួយនឹងស្រីស្រួចមានជ័យបារមីអីសីដៃជះកាលពីថ្ងៃទី22នៅស្ទឹងព្រៃប្រោះឃុំ ត្បែងស្រុកកំពង់ស្វាយខេត្តកំពង់ធំហើយនេះគឺជាទស្សនភាពទាំងស្រុងនៃការសាកកម្លាំងរបស់កីឡាករទូកងទាំង3ទូកបាទយើងឃើញថាកំពុងតែប្រដេញប្រដោយគ្នាបាទចង់បញ្ជាក់បន្តិចផងដែរថាគង្គាពិសីសែនជ័យគឺមានឯកសណ្ឋានពណ៌លឿងចង់ចង្វាពណ៌សបាទហើយ ប៉ះជាមួយនឹងស្រីស្រួចសែនជ័យបារមីអេសីដៃជះបាទមានឯកសណ្ឋានពណ៌រាងទឹកសមុទ្រហើយនឹងចម្ប៉ាពិសីសែនជ័យគឺទូកនៅកណ្ដាលហើយយើងឃើញទាំងអស់គ្នាបាទខ្ញុំអធិស្ឋានដែរថតពីមាត់ស្ទឹងទៅហើយបាំងជាមួយនឹងបងប្អូនដែលយើងកំពុងតែឈរមើលទាំងអស់គ្នាហើយយើងឃើញថាគង្គាពិសី សែនជ័យបាទឈ្នះបានបាទូកបាទហ្នឹងហើយនេះគឺជាការសាកល្បងក្នុងការសមប្រយុទ្ធនៅលើផ្ទៃទឹកថ្ងៃជុំបិណ្ឌ។